អនុញ្ញាតគោរមនងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងព្រឹត្តិការណ៍នេះជាទីមេត្រីកម្ររបានឃើញណាស់ថ្ងៃបាំងឆាត់នៅលើទឹកដីខេត្តស៊ីមរៀមពិតជាស្រស់ស្អាតពិតជាកម្ររបានឃើញនៅបាតុភូតធម្មជាតិដ៏អស្ចារ្យដែលប្រជាជនកម្ពុជាយើងតែងហៅថាថ្ងៃបាំងឆាត់នោះបានបញ្ចេញពន្លឺយ៉ាងស្រស់ស្អាតចំដើមធ្នោតនៃទឹកដីអង្គរខេត្តស៊ីមរៀម ដោយនៅក្នុងនោះថ្ងៃទី26ខែមិថុនាឆ្នាំ2020កន្លងទៅគេប្រទះឃើញម្ចាស់ Facebook មានឈ្មោះថា No Nak Sơ បានបង្ហោះរូបភាពជាចរន្តសន្លឹងដែលរូបគាត់ថតបានថ្ងៃបាំងឆាត់នៅខេត្តសៀមរាបហើយធ្វើឲ្យមហាជនជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងស្ទើរតែមិនគួរឲ្យជឿដល់ថ្នាក់មានការចែករំលែង74,000ដងទៅហើយ មតិយោបល់ Facebook ដាល់នេះបានភ្ជាប់សារគ្លីបបញ្ជាក់មិនថែមថាថ្ងៃបังឆាត់នៅសៀមរាបថ្ងៃទី26មិថុនា2020ម៉ោង11:34នាទីថ្ងៃត្រង់ក្រោយឃើញបែបនេះហើយធ្វើអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនលាន់មាត់ថាអូយស្ដាយណាស់អត់ដឹងអត់បានមើលនឹងអ្នកខ្លះទៀតបាននិយាយថាពូកែថតណាស់ថតបានស្អាតស្អាតមែនទែន ជាការពិតណាស់បងប្រុសដែលបានថតនេះគឺពិតជាពូកែថតខ្លាំងមែនទែនមិលទៅដូចជាអ្នកអាជីពអញ្ចឹងចាគឺពិតជាកម្រណាស់បានឃើញថ្ងៃបังឆាត់បែបនេះខ្លាំងណាស់យើងឃើញថាគឺពិតជាស្រស់ស្អាតខ្លាំងពិតជាស្ដាយមែនទែនដែលអត់បានឃើញផ្ទាល់ភ្នែកបងប្អូនដែលនៅខេត្តសៀមរាបភាកច្រើនប្រកាសជាបានឃើញហើយចាតើទៅស្អាតដែរឬទេសូមបងប្អូនបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេកតងក្នុងអ ઠવા တ်នេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា